សួស្តីអ្នកនាងហើយជួបខ្ញុំសាជាថ្មីជាមួយនឹងកម្មវិធីភ្លក់ម្ហូបអាហារហើយថ្ងៃនេះផងដែរយើងមានម្ហូបខ្មែរផងយើងគឺនំបញ្ចុកសណ្ដខ្មែរសណ្ដខ្មែរអញ្ចឹងឥឡូវខ្ញុំធ្វើការភ្លក់ដល់អ្នកនាងអូខេតោះធ្វើការភ្លក់ជាមួយគ្នាសុំប្រាក់ដៃតែដៃនឹងស្អាតហើយអ្នកខ្លះនំបញ្ចុកនេះគឺមានទឹកពីរប្រភេទអ្នកខ្លះក៏ចូលចិត្តនំការីទឹកការីហើយសម្រាប់ខ្ញុំចូលចិត្តទឹកខ្មែរហើយមានមុខទៀតនៅសៀមរាបយើងគឺមានទឹកប្រហុកមួយទៀតឡើយវាពេញនិយមដែរជាមួយនំចាក់ទឹកប្រហុកសម្រាប់បងប្អូននៅខេត្តផ្សេងអាចទៅមកសៀមរាបអាចរកពិសាបាននេះខាងលក់ត្រាប់ទៀងផ្ទាត់បន្ថែមបាយបាយហើយដំណាក់ការនេះហើយស្រួយក៏ស្រួយដែរអូយើងមានបន្លែច្រើនតែអាស្រ័យការជួយចាំរបស់យើងយើងត្រាប់ខ្ញុំជួយចាំទេតែមានតែកាយទៀតតែតូចតែនេះស្រាប់តែគ្រប់ត្រង់ហើយទីតូចខ្ញុំគប់នៅចុក2ចានចុកចឹងនេះខ្ញុំអាចគប់2ចានហើយមើលទៅហើយនេះគឺទឹកអំបិលហើយតោះចាប់ដាក់ទាំងអស់គ្នាThank you.
lại một thêm đi đây. Mình thích xem rap không nằm chọn đồng hệ tránh á, xem rap lại ngồi nhạc lắm các bạn đang nghe xem rap không nằm chọn tránh từ các bạn đang nghe chiếc này. Oh my god. Wow. Cái cá lụa nó chọc vào dân này nó chọc ấy. Mình ta phần ăn thế.
ឆ្អែតហើយទាំងពោះហើយហើយគេចង់ក្រោយសូមបងប្អូនអ្នកគ្នាជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតជាមួយនឹងការភ្លក់ឬ vlog អីផ្សេងផ្សេងគឺជាផ្សេងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ